បាទសួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយទាក់ទងទៅនឹងការបង្កើត Play Store លើទូរស័ព្ទដៃម៉ាក Vivo បងប្អូនណាបាទបង្កើត Play Store នេះគឺមិនថា Oppo Vivo Samsung គឺបង្កើតគឺដូចតែគ្នាបងប្អូនណាបាទអញ្ចឹងឥឡូវជាដំបូងយើងត្រូវភ្ជាប់ Wi-Fi អញ្ចឹងណាដោយសារ SIM ទូរស័ព្ទខ្ញុំអត់មាន SIM អញ្ចឹងខ្ញុំភ្ជាប់ Wi-Fi អញ្ចឹងនេះគឺជា Play Store បាទចឹងរបៀបភ្ជាប់គឺដូចតែគ្នាបងប្អូនណាបាទអញ្ចឹងបងប្អូនមើលតាមខ្ញុំទៅគឺខ្ញុំប្រាប់តាមលំដាប់លំដោយអញ្ចឹងយើងចុចលើ Play Store អញ្ចឹងទៅអញ្ចឹងវាប្រុងតែបើកឲ្យយើងហើយបាទអញ្ចឹងវាចេញលក្ខណៈចេះបាទខាងលើបើសិនយើងមាន account យើងវា account ចូលទៅបងប្អូនណាបាទអញ្ចឹងបើសិនយើងអត់មានទេយើងចុចនៅខាងក្រោមមកទី2នេះអញ្ចឹងយើងយកឲ្យលើផុតគឺសម្រាប់ខ្លួនយើងបងប្អូនណាបាទយើងចុចឲ្យខាងលើហ្នឹងទៅបាទបន្ទាប់មកទៀតបងប្អូនដាក់ឈ្មោះយើងបាទដាក់ឈ្មោះឲ្យដាក់ទៅបងប្អូនបាទសាមញ្ញណាបាទយើងចុច next បន្ទាប់ហ្នឹងទៅតបមកបងប្អូនជ្រើសរើសថ្ងៃខែឆ្នាំកំណើតបងប្អូនដាក់អីដាក់ទៅបងប្អូនណាបាទអត់អីកន្លែងហ្នឹងដាក់អីដាក់ទៅតបមកយើងជ្រើសរើសភេទតបមកយើង next ទៅមុខទៀតទៅតមកបងបន្ទាប់មកទៀតបងប្អូនជ្រើសរើសវាឲ្យអូតូបន្តិចចឹងណាបើបងប្អូនអត់ចង់បានទេបងប្អូនខ្ញុំបង្កើត Gmail ខ្លួនឯងយើងចុចខាងក្រោមមកទី3ហ្នឹងទៅតែបើមិនអត់ទេកុំឲ្យវែងឆ្ងាយបងប្អូនយកឲ្យមានស្រាប់ទៅណាបាទតើវិញចុចនេះទៅមុខទៀតហើយនេះកន្លែងយើងដាក់លេខកូដបងប្អូនណាបាទដាក់លេខកូដយើងនេះទៅមុខទៀតទៅបាទជោគជ័យបងប្អូនណាបាទចឹងយើងអស់ទៅលើបន្តិចដើម្បីយើងមាន next ចុចទៅមុខទៀតបងប្អូនណាបាទចឹងងាយស្រួលបងប្អូនណាបាទសង្ឃឹមថាបងប្អូនមើលវីដេអូខ្ញុំនេះហើយបងប្អូននឹងចេះបង្កើតខ្លួនឯងបងប្អូនណាបាទ Oppo Vivo បាទ Samsung បាទ Realme បាទតើតើទៅនឹងឲ្យតាពួក Android គឺបង្កើតPlay Store ដូចតែគ្នាបងប្អូនណាបាទចឹងបងប្អូនរងចាំផ្លេតទៅកន្លែងហ្នឹងបាទយឺតលឿនតាម Wi-Fi អញ្ចឹងណាបាទបន្ទាប់មកដល់ដំណាក់កាលនេះបងប្អូនជោគជ័យបងប្អូនណាបាទឃើញទេបាទងាយស្រួលបងប្អូនណាបាទបង្កើត Play Store ចឹងពពួក Android បងប្អូនណាបាទបង្កើតបានប៉ុណ្ណេះហើយចឹងយើង download មកសេរីបានបងប្អូនណាបាទចឹងទូរស័ព្ទលឿនឬយឺតទៅលើអាស្រ័យទៅលើ Play Store ហ្នឹងហើយបើសិន Play Store ជាប់គៀង error គឺកម្មវិធីនៅលើទូរស័ព្ទយើងគឺដើរយឺតទាំងអស់ចឹងណាចឹងបើសិនយើងកើត Play Store ប្រឹងបានបងប្អូនអាចទៅ update Facebook ឬ Play Store Facebook ឬ Messenger YouTube Telegram ចឹងបងប្អូនណាចឹងយើង update version ថ្មីហើយយើងទូរស័ព្ទបងប្អូននឹងដើរលឿនឡើងវិញបងប្អូនណាបាទបញ្ជាក់បងប្អូនដែរលេខកូដដែលយើងដាក់ហ្នឹងបងប្អូនត្រូវទៅចាំបងប្អូនណាបាទទុកពេលក្រោយដើម្បីវាស៊ូបញ្ជាក់ថាយើងជាម្ចាស់ Gmail នឹងអត់ចឹងណាឬក៏ Play Store នឹងអត់ចឹងណាបាទអញ្ចឹងជាចុងក្រោយសូមបងប្អូនចុច like page និង subscribe channel YouTube ខ្ញុំមួយទៅដើម្បីទទួលបានព័ត៌មានល្អៗនៅពេលក្រោយទៀតបងប្អូនណាបាទសូមអរគុណសូមជម្រាបលាបាទ